ខណៈគុំចាស់គ្រប់ព្រះអង្គសូមចម្រើនពរញោមញាតិពុទ្ធបរិស័ទប្រុសស្រីទាំងអស់នៅក្នុងសង្គមបដាញ់ហ្វេសប៊ុកថ្ងៃនេះគឺជាថ្ងៃអាទិត្យ19ខែសុចឆ្នាំជូតទស្សពុទ្ធសករាជ2006ត្រូវនឹងថ្ងៃទី7 7ខែកញ្ញាឆ្នាំ2020ព្រះអង្គគ្រូឧត្តរបុត្រីប៊ុនសលួតបានដឹកនាំប្រសង់ដែលនិមន្តមកពីទីក្រុងភ្នំពេញ